ជំរាបសួរលោកស្រីអ្នកនាងកញ្ញាជាទីគោរពសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាក់ RFI នៅពេលនេះមកមួយរសៀលកម្មវិធីព័ត៌មានដែលរឹតមូនីកាអង្គការជនពិការកម្ពុជាថាជនពិការនៅតែជួបការលំបាកនៅក្នុងការបោះឆ្នោតក្រសួងពាណិជ្ជកម្មបង្កើតក្រុមការងារតាមដានតម្លៃទំនិញអាមេរិកស្វែងរកមូលហេតុដែលនិស្សិតអូតូបំវើធ្លាក់ខ្លួនសម្លាប់ធំពេលជាប់ឃុំនៅកូរ៉េខាងជើងទីក្រុងបាក់ឡាំងនិ
ក្រុមប្រឹក្សាគុំសង្កាត់បានបិទបញ្ចប់អង្គការជនពិការកម្ពុជាបានសង្កេតឃើញថាជនពិការនៅតែជួបការលំបាកនៅក្នុងការចូលរួមការបោះឆ្នោតហើយបានស្នើឲ្យកោជបដាក់បញ្ចូលពិការភាពបីប្រភេទទៅក្នុងបញ្ជីឈ្មោះចំណែកកោជបវិញកំពុងតែពិចារណាចំពោះការលើកឡើងទាំងនេះសឿងភិរៈរីកា លោកនិនសារ៉តនាយកប្រតិបត្តិអង្គការជនពិការកម្ពុជាបានថ្លែងប្រាប់វិទ្យុដំណឹងអន្តរជាតិនៅថ្ងៃទី15ខែមិថុនាថាជនពិការដែលចូលរួមក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ការពិចារណាទី4ខែមិថុនាកន្លងទៅនៅតែជួបការលំបាកដូចជាការិយាល័យបោះឆ្នោតប្រមាណ72%ខ្វះជំនាញហាប់ឆ្នោតនៅខ្ពស់ការផ្តល់អាទិភាពឲ្យជនពិការនៅមានកម្រិតឬមិនមានការជួយសម្រួលដល់ជនពិការជាដើម ការរកឃើញរបស់អង្គការជនពិការកម្ពុជាធ្វើឡើងតាមរយៈការដាក់ពង្រាយភ្នាក់ងារជនពិការជាង150នាក់នៅទូទាំងប្រទេសដើម្បីសង្កេតមើលជនពិការដែលចូលរួមនៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់លោកខំពុធិអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានថ្លែងថាអ្នកដែលមានពិការភាពត្រូវបានយកចិត្តទុកដាក់ដូចជាការរៀបចំក្រដាសចោះប្រហោសម្រាប់អ្នកពិការភ្នែក ហើយអ្នកពិការភ្នែកអាចស្នើសុំជំនួយពីប្រធានការិយាល័យឬសាច់ញាតិបានបើចាំបាត់លោកបន្តថាកោជបក៏បានណែនាំទៅមន្ត្រីរបស់ខ្លួនឲ្យបង្កលក្ខណៈងាយស្រួលដល់ជនពិការអាចបោះឆ្នោតមុនគេហើយកោជបក៏បានរៀបចំឲ្យមានជំរាលសម្រាប់ជនពិការដល់ប្រទេសដែរដោយផ្អែកតាមទិន្នន័យរបស់រដ្ឋាភិបាលនាយកប្រតិបត្តិអង្គការជនពិការកម្ពុជាបានដឹងថាការបោះឆ្នោតការពីថ្ងៃទី4មិថុនាកន្លងទៅមានជនពិការចូលរួមប្រមាណ30,000នាក់ប៉ុន្តែលោកហងពុធិអ
ក៏ជបនឹងបង្កើតឲ្យមានទិន្នន័យច្បាស់លាស់ពីចំនួនជនពិការដែលចូលរួមនៅក្នុងការបោះឆ្នោតអាណត្តិក្រោយលោកក៏ចង់ឲ្យក៏ជបបង្កើតតារាងបញ្ជាក់ពីពិការភាពរបស់ជនពិការក្នុងបញ្ជីបោះឆ្នោតដើម្បីឲ្យក៏ជបជួយសម្របសម្រួលបានល្អដល់ជនពិការបាទតាមលោកងឿនសារ៉ាត់ពិការភាពដែលលោកចង់ឲ្យដាក់បញ្ជាក់នៅក្នុងបញ្ជីឈ្មោះបោះឆ្នោតនោះរួមមានជនពិការភ្នែកនិងដៃទាំងសងខាងនិងជនពិការដែលប្រារព្ធ លោកខំពុធាបានលើកឡើងថាកោជបនៅតែបន្តពិភាក្សាឬបញ្ហានេះនៅឡើយប៉ុន្តែលោកបញ្ជាក់ថាការបន្ថែមតារាងបញ្ជាក់ពីពិការភាពនេះគឺជាការលំបាកមួយទាក់ទងនឹងបញ្ហាបច្ចេកទេស ក្រោយរួមលទ្ធផលឡើងវិញនៅឯសង្កាត់ស្វាយប៉ាខណ្ឌរិស័យកែវគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបញ្ជាក់ថាគណៈបកសង្គ្រោះជាតិទទួលជ័យជំនះលើគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិទទួលបានចំនួន2៥៦១លេងទៅនឹងគណៈបកប្រជាជនកម្ពុជាទទួលបានចំនួន2៥៦លេងសូមបញ្ជាក់ថាពេលរាប់សន្និខណាត់លើកដំបូងនៅឯការិយាល័យបោះឆ្នោតនោះគណៈបកសង្គ្រោះជាតិទទួលបានសំឡេង លើគណៈបកប្រជាជនកម្ពុជាប៉ុន្តែលទ្ធផលនោះធ្វើឲ្យគណៈបកប្រជាជនកម្ពុជាមិនសុខចិត្តក៏ប្តឹងទៅគណៈកម្មាធិការរៀបចំការបោះឆ្នោតរាជធានីភ្នំពេញហើយត្រូវបានគណៈកម្មការរៀបចំការបោះឆ្នោតរាជធានីភ្នំពេញរកឃើញថាគណៈបកប្រជាជនកម្ពុជាឈ្នះវិញហើយក្រោយមកគណៈបកសង្គ្រោះជាតិបានបន្តប្តឹងទៅកោជបអោយរាប់ឡើងវិញម្ដងទៀត ជាលទ្ធផលក៏ជបបានសម្រេចរក្សាលទ្ធផលនៃការបោះឆ្នោតនៅក្នុងសង្កាត់ស្វាយប៉ាខណ្ឌរិស័យកែវទុកជាការបានការដោយមានសម្លេងគាំទ្រគឺគណៈបកសម្ព័ន្ធ13ប្រជាធិបតេយ្យទទួលបាន217សម្លេងគណៈបកសង្គ្រោះជាតិទទួលបាន2606សម្លេង ដែលឡែកត្រឹមម៉ោង5:01ថ្ងៃ16មិថុនាប្រជាពលរដ្ឋនៅឯសហគមន៍បូដិញចំនួន414បន្ទប់នៅក្នុងចំណោម492បន្ទប់ស្នាក់នៅបានទទួលប្រាក់ទូទាត់រួចរាល់ហើយនៅបានប្រគល់បន្ទប់ជូនដល់ក្រុមហ៊ុនដើម្បីទៅតាំងនៅលំនៅឋានថ្មីជាថ្នូរនឹងការចាក់ចេញក្រុមហ៊ុនជប៉ុនអារ៉ាខាវ៉ាបានប្រគល់ប្រាក់1400ដុល្លារនៅក្នុងមួយម៉ែការ៉េនិងឧបត្ថម្ភថវិកា100ដុល្លារសហរដ្ឋអាមេរិកសម្រាប់ការរើអីវ៉ាន់ចាក់ចេញ
ស្ថានទូតឥណ្ឌាប្រចាំនៅកម្ពុជាសហការជាមួយនឹងរដ្ឋាភិបាលកម្ពុជានាព្រឹកថ្ងៃទី15មិថុនានេះបានប្រារព្ធទិវាយូហ្គាអន្តរជាតិដើម្បីបំផុសស្មារតីហាត់កីឡាផ្សារភ្ជាប់ជាមួយនឹងការអប់រំចិត្តគំនិតឲ្យស្ងប់សុខតាមរយៈការរៀបចំព្រឹត្តិការណ៍នេះកម្ពុជារំពឹងថានឹងទាក់ទាញភ្ញៀវទេសចរអន្តរជាតិពិសេសគឺទេសចរឥណ្ឌាឲ្យមកទស្សនាកម្ពុជាកាន់តែច្រើនផងដែរនៅឆ្នាំខាងមុខ លោករដ្ឋមន្ត្រីហងឈូណារ៉ុនបានថ្លែងថាការហាត់យូហ្គាមិនត្រឹមតែផ្តល់ភាពរឹងមាំដល់សុខភាពមនុស្សប៉ុណ្ណោះទេតែថែមទាំងផ្តល់ការអប់រំចិត្តគំនិតឲ្យមានភាពស្ងប់សុខជ្រះថ្លាពីភាពស្មុគស្មាញផងដែរសូមបញ្ជាក់ថាដូចគ្នាទៅនឹងឆ្នាំមុនៗដែរសម្រាប់ឆ្នាំ2017នេះព្រឹត្តិការណ៍យូហ្គាអន្តរជាតិត្រូវបានរៀបចំឡើងនៅក្នុងទីតាំងសំខាន់ៗចំនួន3រួមមានរាជធានីភ្នំពេញសៀមរាបនិងព្រះសីហនុ សហគមន៍រាប់ទម្លាក់លុយជាង4លានអឺរ៉ូដល់អង្គការសង្គមស៊ីវិលសម្រាប់រយៈពេល5ឆ្នាំនៅក្នុងកិច្ចការពារបរិស្ថានព្រៃឈើនិងលើកកម្ពស់ជីវភាពប្រជាពលរដ្ឋដែលរស់នៅតាមប្រទេសដងទន្លេមេគង្គឯការដ្ឋទូតសហគមន៍អឺរ៉ុបប្រចាំកម្ពុជាលោក George Edgar បានមានប្រសាសន៍ថាសង្គមស៊ីវិលមានភាពចាំបាច់ជាខ្លាំងដើម្បីទ្រទ្រង់រដ្ឋបាលព្រៃឈើនិងធ្វើឲ្យប្រកាសពីការទ្រទ្រង់ការរស់នៅសម្រាប់សហគមន៍ជនបទដែលរស់នៅជ
ដែលមានមនុស្សជាង30%នៃតំបន់នេះរស់នៅក្នុងភាពក្រីក្រព្រៃឈើបាត់បង់ចិត្ត 5%ចន្លោះពីឆ្នាំ1990ដល់2015ហើយសហគមន៍ព្រៃឈើនៅតាមដងទន្លេមេគង្គប្រឈមនឹងគ្រោះថ្នាក់ជាច្រើននៅក្នុងការទាញយកផលប្រយោជន៍ព្រៃឈើដើម្បីរស់នៅ រដ្ឋបាលរាជធានីភ្នំពេញគម្រោងនឹងសាងសង់ស្ពានដែកបាឡេមួយខ្សែដែលឆ្លងកាត់ទន្លេសាបភ្ជាប់ពីផ្លូវជាតិលេខ5ចំណុចឃ្លាំងស្តុកប្រេងឥន្ធនៈសូគីមេក្នុងសង្កាត់ខណ្ឌរិស័យកែវខណ្ឌរិស័យកែវឈ្មោះទៅក្នុងតំបន់អភិវឌ្ឍន៍ជ្រោយចង្វារខណ្ឌជ្រោយចង្វារគម្រោងសាងសង់នេះគឺដើម្បីសម្រួលដល់ចរាចរណ៍ពេលដែកអញ្ញាធិបតេយ្យប្រើប្រាស់ស្ពានជ្រោយចង្វារចាស់ដើម្បីជួសជុលឡើងវិញនោះនេះបើតាម
ដែលអភិវឌ្ឍក្រុងរណបជួយចង្វាហើយក្រុងប្រារយៈពេលស្ថាបនារហូតដល់6ខែដែលវាអាចនឹងរួចរាល់នៅដើមឆ្នាំ2018 ក្រសួងពាណិជ្ជកម្មនៅថ្ងៃទី16ខែមិថុនាបានបង្កើតក្រុមការងារមួយដើម្បីតាមដានតម្លៃទំនិញលើទីផ្សារដឹកនាំផ្ទាល់ដោយរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកប៉ាន់សុរិស័ក្តិការងារស្នូលរបស់ក្រុមការងារនេះគឺតាមដានរាល់ការប្រែប្រួលឡើងចុះនៃមុខទំនិញសំខាន់ៗមួយចំនួនរួមមានស្រូវអង្ករត្រីសាច់មាន់សាច់ជ្រូកប្រេងសាំងធម្មតាម៉ាស៊ូតនិងដំឡូងមីអីគីហុងរីកា ក្រុមការងារដែលក្រសួងបង្កើតឡើងនេះដើម្បីតាមឲ្យទាន់សភាពការនៃការឡើងចុះតម្លៃទំនិញនៅលើទីផ្សារដោយធ្វើការប្រៀបធៀបជាមួយតម្លៃទំនិញនៅក្នុងតំបន់និងពិភពលោកអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មកញ្ញាសឹងសុផារីបានបញ្ជាក់ប្រាប់វិទ្យុបារាំងថាការងារសំខាន់មួយទៀតរបស់ក្រុមការងារនេះពង្រឹងទៅលើការប្រមូលព័ត៌មានខណៈដែលព័ត៌មានស្ដីពីបញ្ហាតម្លៃទំនិញនាពេលកន្លងមកក្រសួងទទួលបានមានភាពមិនត្រឹមត្រូវនិងខ្វះចន្
ឯកភាពនឹងការលើកឡើងនេះដែរលោកច័ន្ទសុផុនអ្នកវិភាគសេដ្ឋកិច្ចផ្ដល់យោបល់ថារដ្ឋគួរតែប្រមូលព័ត៌មាននិងផ្ដល់ព័ត៌មានធ្វើយ៉ាងណាឲ្យអ្នកលក់និងអ្នកទិញទទួលបានព័ត៌មានច្បាស់លាស់ជាព័ត៌មានដែលផ្ដោតទៅលើបញ្ហាតម្លៃសម្រាប់ទីផ្សារក្នុងនិងក្រៅប្រទេស ខណៈបញ្ហាតម្លៃទំនិញនៅលើទីផ្សារកម្ពុជាតែងទទួលរងការរិះគន់ពីប្រជាប្រដ្ឋព្រោះឡើងថ្លៃកញ្ញាសឹងសុផារីអះអាងថាក្រសួងមិនអាចបញ្ចុះតម្លៃភ្លាមៗតាមការចង់បានរបស់ពលរដ្ឋនោះទេអ្វីដែលជាដំណោះស្រាយនោះគឺក្រុមការងារដែលក្រសួងបង្កើតឡើងនេះនឹងត្រូវសិក្សាទៅលើបរិបទជំនាញខ្លួនតាមរយៈការណែនាំទៅពលរដ្ឋគួរតែកាត់បន្ថយការដាំដុះឬក៏ជំរុញការដាំដុះ ចំណែកលោកច័ន្ទសុផលអ្នកវិភាគសេដ្ឋកិច្ចបន្តលើកឡើងថាការប្រែប្រួលតម្លៃទំនិញនៅកម្ពុជាអាស្រ័យលើកត្តាច្រើនយ៉ាងតែអ្វីដែលសំខាន់នោះគឺមកពីកត្តាផលិតតម្រូវការនិងការប្រកួតប្រជែងជាមួយនឹងបណ្ដាប្រទេសផ្សេងៗលោកច័ន្ទសុផលបន្ថែមថា
ដោះស្រាយបញ្ហាតម្លៃទំនិញសម្រាប់កម្ពុជាដែលជាប្រទេសសេដ្ឋកិច្ចទីផ្សារសេរីគឺមានភាពស្មុគស្មាញបំផុតដូច្នេះការបង្កើតក្រុមការងារតាមដានតម្លៃទំនិញរបស់ក្រសួងនៅពេលនេះគឺជាដំណើរការមួយល្អបំផុតនេះបើតាមការបញ្ជាក់របស់លោកច័ន្ទសុផល រដ្ឋាភិបាលកម្ពុជានៅថ្ងៃប្រហ័សបានប្រកាសឲ្យប្រើប្រាស់យុទ្ធសាស្ត្រអភិវឌ្ឍវិស័យហិរញ្ញវត្ថុឆ្នាំ2016-2025ដែលជាឯកសារមួយដើម្បីឲ្យស្ថាប័នពាក់ព័ន្ធផ្ទៀងផ្ទាត់ពីការវិវត្តនៃវិស័យនេះនាពេលកន្លងមកនិងគូបង្ហាញពីផែនការសកម្មភាពដើម្បីធានាដល់ចរិយាភាពកំណើននាពេលអនាគតយុទ្ធសាស្ត្រអភិវឌ្ឍវិស័យហិរញ្ញវត្ថុឆ្នាំ2016-2025នេះគឺជាការធ្វើបច្ចុប្បន្នភាពលើកទី3គិតចាប់ពីឆ្នាំ
ដែលត្រូវបានបង្កើតឡើងកាលពីឆ្នាំ2016និងវិស័យធានារ៉ាប់រងផងដែរ កម្ពុជានិងបង្កើតវិជាស្ថានការទូតនិងការសិក្សាអន្តរជាតិដើម្បីបណ្ដុះបណ្ដាលធនធានមនុស្សនិងពង្រឹងទំនាក់ទំនងចំណងការទូតជាមួយនឹងប្រទេសគុយបានៅក្នុងពេលឆាប់ៗនេះគម្រោងបង្កើតវិជាស្ថានការទូតនេះធ្វើឡើងតាមសំណើរបស់អគ្គរដ្ឋទូតគុយបាប្រចាំកម្ពុជាដែលបានស្នើទៅកាន់លោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសបន្ថែមពីលើនេះលោកប្រាក់សុខុនបានបញ្ជាក់ថាជំហររបស់រាជរដ្ឋាភិបាលកម្ពុជានិងបន្តគាំទ្រសេចក្តី សម្រាប់ចិត្តរបស់មហាសន្និបាតអង្គការសហប្រជាជាតិស្ដីអំពីភាពចាំបាច់នៃក្នុងការបញ្ចប់ការដាក់ទណ្ឌកម្មសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរបស់អាមេរិកទៅលើប្រទេសគុយបាទទៀតផង ដែលកម្ពុជាកំពុងតែទទួលអធិពលពីខ្យល់មូសុងរដូវក្តៅនិងជ្រលងសម្ពាធទឹកខ្សោយនេះបានតាមសេចក្តីជូនដំណឹងពីកាសែតប្រចាំសប្តាហ៍របស់ក្រសួងធនធានទឹកក្រសួងធនធានទឹកព្យាករណ៍ថានៅថ្ងៃទី15ខែមិថុនាក្នុងក្របខ័ណ្ឌទូទាំងប្រទេសគឺអាចមានភ្លៀងធ្លាក់រីប៉ាយតិចចំណែកឯចាប់ពីថ្ងៃទី18ដល់ថ្ងៃទី22មិថុនាភ្លៀងនឹងបន្តធ្លាក់រីប៉ាយឡើងវិញនៅក្នុងកម្រិតពីតិចទៅបង្គួរក្នុង ក្របខ័ណ្ឌទូទាំងប្រទេសយើងផ្ដើមព័ត៌មានអន្តរជាតិនិយាយពីកូរ៉េខាងជើងនិងអាមេរិកតើមានរឿងអ្វីកើតឡើងខ្លះនៅពេលដែលអូតូបំពីស្ថិតនៅក្នុងពន្ធនាគារហើយអ្វីនៅសុកសុកស្រាប់តែកូរ៉េខាងជើងប្រកាសដល់លេនីសិតអាមេរិកលោកនេះក្រោមហេតុផលរុស្ទ័រ តាមការពិតអូតូវ៉ាំបៀបានត្រឡប់មកសុខកំណត់វិញនៅថ្ងៃពុធជាមួយនឹងអាការៈសន្លប់បាត់ស្មារតីហើយជំងឺនេះគឺបានប៉ះពាល់ដល់ប្រព័ន្ធប្រសាទយ៉ាងធ្ងន់ធ្ងរបាទតាមការសន្និដ្ឋានដំបូងរបស់ក្រុមគ្រូពេទ្យអាមេរិកអូតូវ៉ាំបៀមិនមែនពលអាហាររួចត្រូវថ្នាំសម្ដំរហូតបាត់ស្មារតីដោយការអះអាងរបស់កូរ៉េខាងជើងនេះទេយើងស្ដាប់អ៊ីនសុកមិន អូតូវ៉ាំបៀកំពុងតែមានបញ្ហាប្រព័ន្ធប្រសាទយ៉ាងធ្ងន់ធ្ងរដែលទំនងជាបណ្ដាលមកពីមានអូតូវ៉ាំបៀកំពុងតែមានបញ្ហាប្រព័ន្ធប្រសាទយ៉ាងធ្ងន់ធ្ងរដែលទំនងជាបណ្ដាលមកពីមានបញ្ហាដង្ហើមឬក៏កាំងបេះដូងឈាមមិនអាចហូរទៅចិញ្ចឹមខួរក្បាលបានត្រឹមត្រូវនេះបើតាមគ្រូពេទ្យដែលទទួលបន្ទុកព្យាបាលរូបយុវនិស្សិតនៅសហរដ្ឋអាមេរិកហើយក្រុមគ្រូពេទ្យក៏ពុំទាន់អាចកំណត់អំពីមូលហេតុដែលជំរុ
ឯកទេសយល់ថាភ្យុងយ៉ាងគ្មានហេតុផលអ្វីត្រូវចាក់ថ្នាំឲ្យនិស្សិតអាមេរិកជាអ្នកទោសនេះដែលសន្លប់ទេក៏ប៉ុន្តែបើជាឧបតហេតុកើតឡើងដោយចៃដន្យទំនងជាត្រូវជាងហេតុដូច្នេះហើយបានជាភ្យុងយ៉ាងបិទរឿងនេះយ៉ាងជិតតែដល់ពេលមួយទើបកូរ៉េខាងជើងភ្ញាក់ខ្លួនចំពោះស្ថានភាពកាន់តែដុនដាបរបស់អ្នកទោសលះលែងកើតទើបត្រូវផ្ដាំគំនិតដាក់ឲ្យដំណើរការភ្លាមបណ្ដាញការទូតដោះលែងរូបអូតូវីបៀល កូរ៉េខាងជើងក៏ទំនងជាស្លន់ស្លោដែរនៅពេលឃើញស្ថានភាពសុខភាពនិស្សិតអាមេរិកធ្លាក់ធ្ងន់ធ្ងរយ៉ាងខ្លាំងនោះនេះបើតាមអ្នកជំនាញនយោបាយស្ដីអំពីកូរ៉េខាងជើងតាមធម្មតាកូរ៉េខាងជើងចូលចិត្តចាប់ជនជាតិអាមេរិកហើយរៀបចំជាឆាកឈុតកាត់ទោសដាក់ទោសជាទម្ងន់ដើម្បីទាក់ទាញអិសរជនជាន់ខ្ពស់អាមេរិកដោយយ៉ាងអតីតប្រធានាធិបតីឲ្យមកទស្សនាទីក្រុងភ្យុងយ៉ាងជាថ្នូរនិងសេរីភាពជនជាតិអាមេរិកនោះ យុទ្ធសាស្ត្រនេះគឺដើម្បីជាប្រយោជន៍ឃោសនានយោបាយនៅក្នុងស្រុកទេក៏ប៉ុន្តែក្នុងករណីអូតូវិមបើកូរ៉េខាងជើងចេះរបេះក្បាច់ជាទូទៅរបបភ្យុងយ៉ាងចង់មើលខុសត្រូវអ្នកទោសអាមេរិកឲ្យបានល្អឬក៏ល្អខ្លាំងបំផុតផងពីព្រោះដឹងថាយូរនឹងឆាប់ពួកគេនឹងត្រូវដោះលែងទៅវិញហើយ
អ្នកទោសអាមេរិកមួយចំនួនដែលបានរួចខ្លួនខ្លះរៀបរាប់អំពីការរងទណ្ឌកម្មធ្វើពលកម្មជាទម្ងន់ពេញមួយថ្ងៃវែងអំពីបញ្ហាថ្នាំសង្កូវអំពីការរំលោភបំពានផ្នែកចិត្តសាស្ត្រតែខ្លះទៀតក៏បានលើកឡើងអំពីលក្ខខណ្ឌទោសបែបអនុគ្រោះខ្លាំងគិតមកត្រឹមថ្ងៃនេះមានជនជាតិអាមេរិកប្រមាណ3នាក់ទៀតកំពុងតែជាប់ឃុំឃាំងនៅក្នុងពន្ធនាគារកូរ៉េខាងជើងនៅឡើយ យ៉ាងហោចណាស់មានមនុស្សប្រាំមួយនាក់កំពុងតែបាត់ខ្លួននៅឡើយនៅក្នុងសាបនៃតកម្មឆេះខុនដូកំពុងមួយភ័យបួនជាន់នៅក្នុងទីក្រុងឡុងចាក់កពុកអង់គ្លេសកាលពីពេលថ្មីៗនេះអាជ្ញាធរអង់គ្លេសបានបង្ហាញក្តីព្រួយបារម្ភខ្លាំងថាចំនួនមនុស្សស្លាប់នៅក្នុងករណីអគ្គីភ័យដ៏ធំមួយនេះអាចនឹងកើនឡើងលើសពី100នាក់ទៅទៀតទោះបីជាបច្ចុប្បន្នតួលេខផ្លូវការបានបញ្ជាក់ថាជនរងគ្រោះដែលបានបាត់បង់ជីវិតមានត្រឹមតែ 15 នាក
ដែលនៅក្នុងនោះមានលោកស្រីអេនជេឡាម៉ាកែលនាយករដ្ឋមន្ត្រីអាល្លឺម៉ង់មានការព្រួយបារម្ភថាគម្រោងដាក់ទណ្ឌកម្មថ្មីៗរបស់អាមេរិកប្រឆាំងទៅលើប្រទេសរុស្ស៊ីនិងបណ្ដាលឲ្យសហគ្រាសអឺរ៉ុបមួយចំនួនត្រូវរងគ្រោះផងដែរនេះគឺជាសេចក្តីថ្លែងរបស់អ្នកនាំពាក្យរដ្ឋាភិបាលអាល្លឺម៉ង់នៅថ្ងៃសុក្រម្សិលមិញនយបេណាដិតជូនព័ត៌មានពិសា ដែលក្នុងនោះមានចំណុចខ្លះៗជាការគម្រាមដល់ដាក់ទោសទៅលើសហគ្រាសអឺរ៉ុបផងដែរលោកនាងជាទីគោរពលោកអ្នកកំពុងតែស្ដាប់កម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់វិទ្យុបារាំងថៃជាតិ RFI វិទ្យុ បារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុ និងកំពង់ចាម 94.5 MHz នៅនាងជាទីគោរពជាបន្តទៅទីនេះលោកអ្នកដំណើរស្ដាប់ដំបូងគឺជានីតិបច្ចុប្បន្នភាពកម្ពុជានៅក្នុងសប្តាហ៍នេះដែលជាការសារព្រឹត្តិការណ៍កម្ពុជាសំខាន់ៗរៀបចំជូនដោយវ៉ាន់សុគន្ធាការមកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃញឹមសុផលលើកឡើងអំពីការចាក់ចេញពីបាក់ជាងបួនខែតើលោកសំរងស៊ីនៅតែមានឥទ្ធិពលលើនយោបាយខ្មែរបច្ចុប្បន្នទៀតឬទេ
Hãy trong cái lúc nhà mặt sắp nhật tì riêng phía xa bà răng đã rịp trong làng đại cuối cùng thì ra. Bà cho bà nộp hiếp Campuchia không sắp bà đàn đi. នៅទូទាំងប្រទេសកម្ពុជានៅក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះបានកើតមានឡើងយើងស្ដាប់វ៉ាន់សុគន្ធាជាផ្ដើមរៀបរាប់ពីព្រឹត្តិការណ៍នានារបស់កាលឡើងនៅក្នុងប្រទេសកម្ពុជានៅក្នុងសប្តាហ៍នេះអំពីការរອບសិលឹកឆ្នោតឡើងវិញនៅក្នុងឃុំដងស្រុករមៀហែកខេត្តស្វាយរៀងនៅទីបំផុតទៅអាសនៈមេឃុំនៅក្នុងឃុំដងដែលមានព្រំប្រទល់ជាប់នឹងប្រទេសវៀតណាមបានធ្លាក់ទៅលើដៃរបស់គណបកប្រជាជន
ដែលបានចូលរួមក្នុងការតែងតាំងអគ្គនាយកថ្មីនៃទូរទស្សន៍ជាតិកម្ពុជាតទកតាមរយៈទំព័រ ការតែងតាំងនេះនាំឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពីសាធារណជនជាពិសេសរដ្ឋមន្ត្រីក្រសួងព័ត៌មានផ្ទាល់តែម្ដងដែលមិនបានដឹងឮជំវិញការតែងតាំងនេះ ក៏បញ្ជាក់ថាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិម្នាក់នៅក្នុងស្រុកសង្កែខេត្តបាត់ដំបងត្រូវបានឃាត់ខ្លួនបញ្ជូនទៅតុលាការកាលពីថ្ងៃទី12មិថុនាជំវិញករណីចុះហត្ថលេខាលើឯកសារចំនួន20ភូមិក្រៅពីប្រាប់សមាជិកក្រុមប្រឹក្សាឃុំសង្កាត់ទាំងអស់ឲ្យមានការប្រុងប្រយ័ត្នចំពោះសកម្មភាពនានាប្រធានគណៈបកប្រឆាំងរូបនេះក៏បានណែនាំឲ្យមេឃុំចៅសង្កាត់របស់គណៈបកប្រឆាំងក្រោយពីបានចូលកាន់តំណែងត្រូវបោះដៃសុំការ
ในไทยนิทาบ้าเมคมจังสังกัดอรบักกณะปะประชังทำไมจังสมกาสหการปีเมคมจ้าได้จันชนาวคือมันงี้หนุ่มตีปีปรุบารัมคลายเงินการจอดประกันทาลูกได้โจนขนมไก่กาปีขนมอรบักเมคมทำไมคนไทยลูกสอไอซานเป็นเจ้าทำเมคมทำไมอรบักกณะปะประชังอาจส่วนน้อมสมอยู่บอลนึ่งบัดปีซาปีเมคมจ้าอรบักกณะปะกันอำนาจบานสมจุนิบจุนทากรากาบัชนาจุนเดอร์กรมประกาศคมสังกัดการไปเทนติบุญไขมิถุนากณะปะนิโยบายปีคือกณะปะประชิจุนกัมพูชีในกณะปะสังกูชีตบานประกาศปีเจจุนเนี่ยเรียงเรียงขล
ដែលបានផ្ដល់សេវាកម្មបែបនេះគឺជាលើកទី1ហើយសម្រាប់ប្រទេសកម្ពុជានោះទេការលើកឡើងរបស់គិលៀននៅប្រទេសយីកាជិតអូស្ត្រាលីរុកនោះបានធ្វើឡើងនៅក្នុងសវនកម្មការការពីថ្ងៃអង្គារកន្លងទៅការកាប់ទោសទៅលើជនដែលបានផ្ដល់សេវាកម្មបែបនេះគឺជាលើកទី1ហើយសម្រាប់ប្រទេសកម្ពុជាក្រោយពីរដ្ឋាភិបាលបានហាមឃាត់មិនអោយមានការផ្ដល់សេវាកម្មបែបនេះតទៅទៀត គួរជំរាបជូនថាជនជាតិអូស្ត្រាលីរូបនោះមានឈ្មោះថាថេមីដេវីសឆេលេសអាយុ49ឆ្នាំត្រូវបានចាប់ខ្លួនកាលពីខែវិច្ឆិកាក្នុងប្រតិបត្តិការចាប់ខ្លួននោះសមាជិកក៏បានចាប់ខ្លួនជនជាតិខ្មែរពីរនាក់ផ្សេងទៀតផងដែរក្រុមការចាប់ប្រកាន់ថាពួកគេជាអ្នកស្វែងរកអ្នកពោពោះចំនួននៅក្នុងប្រទេស RFI
ការរាប់សន្លឹកឆ្នាំឡើងវិញរបស់ការិយាល័យជំនុំ9នៅក្នុងឃុំបឹងប្រាំស្រុកបវលខេត្តបាត់ដំបងនិងការិយាល័យមួយទៀតនៅក្នុងឃុំខ្លាំងខេត្តកំពង់ធំបានបិទបញ្ចប់ហើយការពីល្ងាចថ្ងៃគឺនៅឃុំទាំងពីរនេះតែម្ដងគណៈបកសង្គ្រោះជាតិបានឈ្នះគណៈបកប្រជាជនកម្ពុជា រដ្ឋាភិបាលកម្ពុជានៅថ្ងៃទី14មិថុនាបានសម្រេចដកមកវិញនៅបំរាមទប់ស្កាត់ការវល់ត្រឡប់របស់លោកសំរៀងស៊ីមកវិញហើយការសម្រេចនេះគឺធ្វើឡើងតាមការណែនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអ្នកនាំពាក្យគណៈបកប្រឆាំងបានស្វាគមន៍ចំពោះសេចក្តីសម្រេចនេះក៏ប៉ុន្តែអ្នកតាមដានសភាពការនយោបាយនៅកម្ពុជាបានមើលឃើញថានេះគឺជាចលសារុញទូកបណ្ដោយទឹកដែលមានន័យថារដ្ឋាភិបាលចង់ដឹងថាតើលោកសំរៀងស៊ីមានភាពក្លាហានគ្រប
ពីការប្រកាសរបស់លោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិពីការវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញដើម្បីចូលរួមប្រគល់ប្រជែងនៅក្នុងការបោះឆ្នោតជាតិនៅឆ្នាំ2018ខាងមុខតាមរយៈបទសម្ភាសន៍ជាមួយនឹងវិទ្យុអាស៊ីសេរីកាលពីរាត្រីថ្ងៃទី13មិថុនាលោកសំរងស៊ីបានអះអាងថាលោកនឹងវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញភ្លាមបើរដ្ឋាភិបាលកម្ពុជាដកបំរាមរៀបរៀងមិនអោយយន្តហោះដឹកអ្នកដំណើរដឹករូបលោកមកក
ហើយតបទៅនឹងការប្រកាសនេះហើយទើបទីស្តីការគណៈរដ្ឋមន្ត្រីបានចេញសេចក្តីសម្រេចលុបចោលបំរាមរបស់ខ្លួនកាលពីថ្ងៃទី12ខែតុលាឆ្នាំ2016ដើម្បីចង់ដឹងថាតើលោកសំរងស៊ីមានភាពក្លាហានគ្រប់គ្រាន់ឬទេ សូមបញ្ជាក់ថាសេចក្តីសម្រេចរបស់ទីស្តីការគណៈរដ្ឋមន្ត្រីនៅថ្ងៃទី14ខែតុលាឆ្នាំ2016ដើម្បីចង់ដឹងថាតើលោកសំរងស៊ីមានភាពក្លាហានគ្រប់គ្រាន់ឬទេ សូមបញ្ជាក់ថាលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិបានចាក់ចេញពីប្រទេសកម្ពុជាតាំងពីខែវិច្ឆិកាឆ្នាំ2015បានសម្រេចលើកពេលវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញកាលពីយប់ថ្ងៃទី16វិច្ឆិកាបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបានដាក់កម្លាំងត្រៀមចាប់ខ្លួនលោកបញ្ជូនទៅកាន់ពន្ធនាគារទៅតាមដីការបស់តុលាការក្នុងភ្នំពេញដោយមានបណ្ដឹងរបស់លោកឧបនាយករដ្ឋមន្ត្រីហៅនំហុងអតីតរដ្ឋមន្ត្រីការបរទេសក
ចំណែកអ្នកស្រាវជ្រាវពីបញ្ហាសង្គមកម្ពុជាលោកបណ្ឌិតមាសនេះបានលើកឡើងថានេះទំនងជាយុទ្ធសាស្ត្ររុញទុបបណ្ដោយទឹករបស់រដ្ឋាភិបាលកម្ពុជារដ្ឋាភិបាលកម្ពុជាដែលចង់ដឹងថាតើលោកសំរងស៊ីពិតជាមានភាពក្លាហានគ្រប់គ្រាន់ដើម្បីវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញដោយពុំមានការលើកលែងទោសពីព្រះមហាក្សត្រតើឬទេ នៅថ្ងៃទី14មិថុនាលោកសខេងអបនិរមន្ត្រីរដ្ឋមន្ត្រីក្រសួងអភិបាលកម្ពុជាបានសម្រេចដកតំណែងនិងបន្ថយសមន្ត្រីនគរបាលលឹមចំណានដែលបានបើករថយន្តគៀនិងដកកំភ្លើងបាញ់គម្រាមប្រជាពលរដ្ឋតាមបណ្ដោយផ្លូវជាតិលេខ1ចំពោះបញ្ហានេះលោកជាច័ន្ទថារិទ្ធអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិបានបញ្ជាក់ដូចនេះថាតាមសំណើរបស់អគ្គស្នងការនគរបាលជាតិសម្ដេចគណៈហ៊ុនសខេងអបនិរមន្ត្រីរដ្ឋមន្ត្រីក្រសួងអភិបាលទី ដាក់វិន័យលោកលឹមចំណាននេះ3រូបភាពទី1គឺធ្វើការព្រមានជាផ្លូវការហើយហាមដាច់ខាតមិនឲ្យមានការប្រព្រឹត្តខុសឆ្គងបែបនេះជាថ្មីទី2គឺបន្ថយឋានន្តរៈលោកលឹមចំណានមួយថ្នាក់ពីថ្នាក់វរៈស្នេយ៍តូមកថ្នាក់វរៈស្នេយ៍ត្រីមានន័យថាបន្ថយឋានន្តរៈពី4កន្លះមក4និយាយតាមបែបសាមញ្ញហើយរូបភាពទី3គឺដកឋានៈលោក
Lâm Trầm Nán, Pí, Ni Rống, Cà Rè Lấy, Chò Rà Cho, Phơ Cúc, Mô Chí, Mòn Trây, Nô Cô Bá, Thòm Mà Nà. Trong trong mình sẽ ổng Pí ca ảnh vọt ưu phiếp vì nây bạc ní, đòi xa thà dương ban phí nứt tam phần chú bắp màn bàn chá anh thá, cà bánh lang lơ mùi cổ rộp của chú nế, cứ trời phút đón tiêu tốt đặc phòng của người kia tê. Bà khu miên chá anh chú bắp của chú nế, dương trời tái ảnh vọt tam bọt vì nây xôn xôn phòng mối rồi bọn cô bà. ហើយនេះខ្ញុំសូមជម្រាបជូនសាធារណជនឯបានជ្រាបដើម្បីកុំឲ្យមានការខ្វល់ខ្វាយច្រើនទៀតហើយបញ្ហានេះចុងក្រោយក៏សូមបញ្ជាក់ជូនថាដោយខ្ញុំជម្រាបជូនអំបញ្ញមិញអញ្ចឹងចាក់ស្នងការនគរបាលជាតិមិនបានទទួលមិនដឹងពីជនរងគ្រោះទេប៉ុន្តែគឺយើងត្រូវតែអនុវត្តដោយសារយើងជាកងកម្លាំងហើយបានប្រព្រឹត្តខុស ការពីថ្ងៃប្រហោះប្រមុខរដ្ឋាភិបាលកម្ពុជាលោកនាយកដ្ឋានហ៊ុនសែនបានចេញមុខប្រតិកម្មឆ្លើយតបនឹងសម្ដីក្លាហានរបស់លោកសំរងស៊ីពាក់ព័ន្ធនឹងរឿងវល់ជោស្រវិញបើគ្មានបំរាមលោកហ៊ុនសែនរំលឹកឡើងវិញថាលោកគឺជាអ្នកចេញបញ្ជាឲ្យលោកបំរាមនោះហើយទីបំផុតលោកសំរងស៊ីនៅតែប្រយុទ្ធចំណែកអតីតប្រមុខបកប្រឆាំងដែលកំពុងនិរទេសតបវិញថាលោកនឹងមកស្រុកខ្មែរវិញបើគ្មានឧបសគ្គរារាំងទាំងឡាយ បន្ទាប់ពីបានធ្វើសារណារយៈពេល2ថ្ងៃក្នុងសវនកម្មធ្វើសេចក្តីសន្និដ្ឋានបិទបញ្ចប់ការសួរដេញដោលលើផតាំងក្នុងសំណុំរឿងសុនសុនពីវាពីប្រឆាំងនិងនួនជានិងខៀវសំផនដោយបានបង្ហាញផតាំងជាច្រើនលើសពី2មតិសង្ស័យនៅថ្ងៃទី15មិថុនាសហប្រជារាជអាជ្ញាស្រាក្តីខ្មែរក្រហមបានស្នើសុំអង្គជំនុំជម្រះសារណំបងនៃស្រាក្តីខ្មែរក្រហមសម្រេចថាមានពិរោធភាពចំពោះការចូលរួមរបស់ជនជាប់ចោទទាំង2រូបក្នុងអូក្រិដ្ឋកម្មប្រឆាំងនិង
ចំពោះជនជាប់ចោតនួនទៀតនិងខៀវសំផនចំពោះបទឧក្រិដ្ឋកម្មដែលបានចាប់ប្រកាន់នៅក្នុងសំណុំរឿងស៊ុនស៊ុនពីវៀពីសូមអញ្ជើញស្ដាប់ប្រសាររបស់លោកស្រីជាលៀងដែលជាសហប្រារីអាជ្ញាជាតិនៃសាលាក្តីខ្មែរក្រហមលោកប្រធានលោកតាក្រមយើងស្នើឡើងថាការបំពានទោសដែលសាកសមបំផុតតែមួយគត់សម្រាប់ជនជាប់ចោតទាំងពីរគឺការបំពានទោសដាក់ពន្ធនាគារអស់មួយជីវិតការបំពានទោសបែបនេះ គឺឆ្លោះបញ្ចាំងពីភាពធ្ងន់ធ្ងរនៃឧក្រិដ្ឋកម្មដែលបានប្រព្រឹត្តដោយជនជាប់ចោតទាំងពីររូបនិងតួនាទីសំខាន់ដែលពួកគេមាននៅក្នុងការប្រព្រឹត្តយើងដឹងថាសាលក្រមនិងការប្រំទាទោសនេះនឹងមិនធ្វើឲ្យអ្នកដែលត្រូវបានសម្លាប់ក្នុងរបបកម្ពុជាប្រជាធិបតេយ្យមានជីវិតឡើងវិញបានឡើយនិងមិនអាចព្យាបាលនៅការខូចខាតអ្នកដែលបានទទួលរងការឈឺចាប់នៅក្នុងរបបនោះឡើយទោះជាយ៉ាងណាក្តីយើងសង្ឃឹមថាការប្រំទាទោសបែប នៅក្នុងរបបនោះឡើយទោះជាយ៉ាងណាក្តីយើងសង្ឃឹមថាការប្រំទាទោសបែបនេះនឹងនាំឲ្យមានយុត្តិធម៌ខ្លះសម្រាប់ជនរងគ្រោះនៃឧក្រិដ្ឋកម្មទាំងនេះនឹងជួយធ្វើឲ្យញញើតដល់ការប្រព្រឹត្តឧក្រិដ្ឋកម្មទាំងនេះកុំឲ្យកើតមានឡើងនៅអនាគតដោយផ្ញើសារថាមិនមានបុគ្គលណាមួយនៅលើច្បាប់ទោះបីមានឋានៈឬតួនាទីណាក៏ដោយនៅពេលដែលលោកប្រធាននិងលោកចក្រមចេញសារក្រមសេចក្តីសម្រេចនៅក្នុងការជំនុំជម្រះនេះយើងស្នើជាពិសេស សូមលោកប្រធានលោកចក្រមបានសាលក្រមពេញលេញបំផុតមួយដែលធ្វើការបង្ហាញលំអិតបំផុតតាមដែលអាចធ្វើទៅបានអំពីអង្គហេតុសម្រាប់ការចោទប្រកាន់បរិបទនៃអង្គហេតុទាំងនោះនិងប្រភពភស្តុតាងដែលអង្គហេតុទាំងនោះនិងសេចក្តីសម្រេចរបស់តុលាការយកមកធ្វើជាមូលដ្ឋាននៅពេលដែលធ្វើដូច្នេះសាលក្រមនេះនឹងអាចផ្តល់នូវមេរៀនរឹងមាំមួយ សម្រាប់ប្រជាជនជំនាន់ក្រោយនិងរដ្ឋាភិបាលកម្ពុជានាអនាគតស្ដីពីការពិតនៃប្រវត្តិសាស្ត្រនៃរបបកម្ពុជាប្រជាធិបតេយ្យនិងការយល់ដឹងច្បាស់លាស់នៃកលៈទេសៈដែលនាំឲ្យមានការប្រព្រឹត្តឧក្រិដ្ឋកម្មសាហាវយង់ក្នុងដើម្បីកុំឲ្យឧក្រិដ្ឋកម្មទាំងនេះត្រូវបានប្រព្រឹត្តឡើងជាថ្មីម្ដងទៀត សាគមខ្មែរកម្ពុជាក្រមនឹងរៀបចំពិធីរំលឹកខួប64ឆ្នាំថ្ងៃដែលបារាំងកាត់ផ្ទេរទឹកដីកម្ពុជាក្រមឲ្យទៅវៀតណាមនៅថ្ងៃសៅរ៍ទី21ខែមិថុនាឆ្នាំ2017ខាងមុខនៅវត្តចាស់ជ្រោយចង្វាលោកថៃសេដ្ឋាប្រធានសាគមខ្មែរកម្ពុជាក្រមបានបញ្ជាក់ថាតាមគម្រោងគឺត្រូវប្រារព្ធធ្វើឡើងនៅថ្ងៃទី4មិថុនាតែដោយសារចំថ្ងៃបោះឆ្នោតឃុំសង្កាត់ទើបត្រូវលើកមកធ្វើនៅថ្ងៃទី21មិថុនាវិញ បាទតាមលោកថៃសេដ្ឋាដដែលនៅថ្ងៃទី26/6មិថុនាសាគមខ្មែរកម្ពុជាក្រមគ្រងនឹងដង្ហែញាត់ទៅកាន់រដ្ឋសភាជាតិថែមទៀតដើម្បីស្នើឲ្យបញ្ចូលថ្ងៃទី4មិថុនាជាថ្ងៃកាន់ទុក្ខរបស់ជាតិដើម្បីឲ្យយុវជនខ្មែរចំនួនក្រោយបានចងចាំនៅទង្វើរបស់បារាំងដែលកាត់ទឹកដីកម្ពុជាក្រមទៅឲ្យវៀតណាមនេះ កម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS
ម៉ាស៊ីនទឹកក្តៅម៉ារីណៃជាផលិតផលលំដាប់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកក្រុមហ៊ុនឃូលលីងហ្វីមមានទទួលប័ណ្ណស្ទីគ័របន្ថយកម្ដៅក្នុងរថយន្តនិងក្នុងអាគាររបស់មានប្រសិទ្ធភាពព័ត៌មានលម្អិតសូមតេតងលេខទូរស័ព្ទ09បី20 3003ឬ09 កាហ្វេហ្វូដនសញ្ញាមេដាយកាហ្វេធម្មជាតិសុបឈ្មោះឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរនិងឆ្នាំផ្សិតត្រីកូដេម៉ាប្រើឆ្នាំផ្សិតត្រីកូដេម៉ាចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមតេតងលេខទូរស័ព្ទ រយៈពេលប្រហែលថ្ងៃកន្លងទៅនេះព័ត៌មានជុំវិញលោកសំរងស៊ីត្រូវបានប្រព័ន្ធផ្សព្វផ្សាយទាំងជាតិនិងបរទេសនៅក្នុងប្រទេសកម្ពុជាលើកយកមកនិយាយច្រើនការលើកយកមកនិយាយច្រើនក៏ដោយសារតែមានការបង្ហើបសារពីអតីតមេដឹកនាំបកប្រឆាំងរូបនេះនៅក្នុងបំណងវិលចូលប្រទេសកម្ពុជាវិញដែលនេះជាការពន្យាអារម្មណ៍គណៈបកកាន់អំណាចនិងសាធារណជនឲ្យគិតនិងតបតទៅអ្វីដែលជាការលើកឡើងរបស់លោកសំរងស៊ីរូបភាពដូចនេះនាំឲ្យអ្នកតាមដាន
ជាមួយនឹងសមាជិកសភាអន្តរជាតិនិងសមាជិកសហប្រជាជាតិជាច្រើនដែលបានចូលរួមក្នុងការប្រជុំនេះក៏មានការលើកឡើងថាការលៀនលែងពីប្រធានគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី11ខែកុម្ភៈឆ្នាំ2017កន្លងទៅលោកសូចន្ទាអ្នកវិភាគនយោបាយកម្ពុជាក៏សម្គាល់ មិនទាន់ទៅបើទោះបីជាលោកសំស៊ីបានលៀនលែងពីប្រធានគណៈបកប្រឆាំងលៀនលែងពីប្រធានគណៈបកប្រឆាំងក្តីក៏មិនដែរនៅក្នុងចំណោមជួរថ្នាក់ដឹកនាំគណៈបកប្រឆាំងនៅតែគិតថាលោកសំស៊ីជាអ្នកដែលមានឥទ្ធិពលក្នុងគណៈបកហើយខ្ញុំគិតថាក្រៅពីនេះដែរជាប្រវត្តិខ្មែរដែលមាននៅទំនោរទៅខាងគណៈបកប្រឆាំងដូចជាកម្មករឯកឧត្តមហ្នឹងនៅតែទទួលស្គាល់នៅវិរៈភាពរបស់លោកសំស៊ី ຈຶ່ງບຽງເປັນນິດເມືອຂ້ອຍຄິດວ່າລູກສາມຊີນ໅ນຖ້າມີອັດຕະໂຕໃນក្នុងນະໂຍບາຍໃນກຳປູເຈຍຕະດາໃຫ້ໄວ້ໄດ້ລູກລຽນແລງຕໍາແໜ່ງນິລະຍະເປກະລອງມານັ້ນຄືຂ້ອຍເມືອເຖີດໍາໄປແຕ່ກ່ອນຕະຕິດທີ່ສະຖານະທີດແລ້ວຖືឲ្យມີບັນຫາຕໍ່ຄະນະປະມະລູກແຕ່ຕະນັ້ນລູກອ້າຍສວັນດາສາສາຈານຫນຶ່ງທີ່ນິສາຍຄຽວຜ່ານກົດຊີສາດນະໂຍບາຍຖ້າຍສໍດຽງຄືໃນລູກ
គាត់ស្គាល់ដោយសារមានសម្ពាធនៅក្នុងនយោបាយគាត់ខ្លាចមានការរំលាយបកប្រកួតចេះឲ្យគាត់ចេញដើម្បីការពារបកប្រកួតហើយនៅពេលដែលស្ដេចសន្តិរបស់គាត់វាចាក់ចំបេះដូងគណៈបកកណ្ដាលអំណាចហើយបានធ្វើឲ្យមានការលើកលែងលិខិតហាមបំរាមនៃការហោះហើរមកកាន់ប្រទេសកម្ពុជានឹងលើកលែងវិញអញ្ចឹងស្គាល់គាត់នឹងមានការចាប់អារម្មណ៍ពីមេដឹកនាំលើកលែងហ្នឹងនិយាយចាក់ចំរឹងហើយបានមេដឹកនាំគណៈបកកណ្ដាលលើកបញ្ហាហ្នឹងមកជជែកថា
năng ở cái nạp hạng dưới máy phạm của chị ở bếch đông và chị bó rốt cam của chị nên nâng group xa lãnh để áo đầm lấy có được không chạy như vậy chẳng dừng như dây dưới hôm tháng lúc xa mà xin được miễn ở đất phố nâng không xung cung cam của chị nên lâu thế bà Đại lại lúc mình đất sốc tụi ở nụ bởi thiên rệt mình đất sở phía con của chị nâng chia xa xa cha và chia xa nơi dô bái còn chùm nắm tì biết xong đây nâng thùng với chạy xa lãnh rồi bỏ lúc xa mà răng xì Nhưng mơ thật sự phạm thì mỗi những đăng thao dù chân châu chất ấy mơ ạ khơi. Vậy để ạ khơi những quạt tròn à, rùa, bài, ạ năng quạt châu chất ấy. Thì bí cứ cả liệt bỏ năng mình này tha và khôi tự nhóm thịt chè dùn, ạ dòng dùn này nhân tử. Ả năng cứ khá pra. Đấy, hai hai chiếc su sạp đồng bay chiếc. Ả năng phía xa bỏ hai đồng sau sĩ lúc miền và xa hành chấn, ạ năng khơi lưu dục học nghề. Thì bây, những đăng thái tha, ạ đồng sau sĩ lúc mình đi xin cơ thương sẵn. Ai cả đây là dây quạt bố chia đập bấy bộ phái chiếc miệt khung và tế chiếc ấy chẳng quạt hai chẳng. Ai ta phất quạt mòn dùm lò đấy. Mấy bà thầm mòn dùm lò thì phố quạt ăn miên ở vậy để quạt bàn thá có ọt phứa đấy. Thầy còn thấy thóng thập thật chi chôn dương châu chất á phát ra chẳng. Chỉ mỗi khi này lộ mình đất cần phía về nhạy thả.
สำหรับខ្ញុំខ្ញុំយល់ថាអញ្ចេះលោកសំរងស៊ីតែនិយាយត្រាតអត្តពលរបស់គាត់គឺមានទៅលើប្រកាន់ជនដែលធ្លាប់គ្រប់គ្រងគាត់ពីមុនស្វែងបើគាត់នៅក្រៅឆានយោបាយមែនប៉ុន្តែអត្តពលរបស់គាត់ឬក៏ដែលទឹកចិត្តរបស់អ្នកដែលធ្លាប់គ្រប់គ្រងគាត់ខ្ញុំគិតថាវាមិនមានការប្រែប្រួលអីខ្លាំងច្រើនប្រហែលទេប៉ុន្តែគាត់មិនអាចមានអត្តពលផ្សេងទៅលើអ្នកដែលមិនមែន ជាកម្មជនឬជាអ្នកគ្រប់គ្រងគាត់ទេបាទខ្ញុំគិតថាអត្តពលឬមានតែក្នុងរង្វង់សកម្មជនគាត់អ្នកដែលធ្លាប់មានអភិក្តីភាពអ្នកដែលធ្លាប់កលាញ់គ្រប់ទស្សនៈរបស់គាត់ហ្នឹងគឺខ្ញុំគិតថាมันមានអីផ្សំថយតែចូលអីច្រើនទេជាទូទៅគណៈបកកណ្ដាលអំណាចបានហៅលោកសំរងស៊ីថាកំសាកបានតែមាត់តែមិនហ៊ានធ្វើដូចអ្វីដែលលោកបាននិយាយដូចជាករណីថ្មីៗនេះជាដើមដែលរដ្ឋាភិបាលបានដករបាំងឧបសគ្គចេញដើម្បីបើក ផ្លូវឲ្យលោកសំរងស៊ីចូលស្រុកក៏ប៉ុន្តែហេតុផលមួយទៀតដែលលោកសូចន្ទាគាត់សម្គាល់នោះគឺថាធម្មតាខ្ញុំតែងតែឃើញការលើកឡើងរបស់លោកសំរងស៊ីទាំងធានគណៈប្រឆាំងនេះទេបច្ចុប្បន្នលោកកឹមសុខាក្តីគឺសំរងស៊ីនិងកឹមសុខាគឺតែមួយអញ្ចឹងហើយខ្ញុំគិតថា ទៅបន្តបីជាលោកសំរងស៊ីលៀនឡើងក៏មិនដែរអតិពលរបស់លោកសំរងស៊ីនៅក្នុងគណៈបកនៅតែមានមិនខុសអ្វីដែលលោកនៅជាប្រធានគណៈបកនោះទេនេះក៏យើងមើលទៅទៅទៀតជាទូទៅហើយចំណុចមួយទៀតគឺយើងមើលទៅលោកសំរងស៊ីក៏បានប្រកាសដែរថានឹងចូលប្រតិកម្មជាដើម្បីតទៅជាមួយបកកណ្ដាលអំណាចជាដើមអញ្ចឹងមានន័យថាបច្ឆាំងនៅតែចាត់ទុកថាលោកសំរងស៊ីជាមេដឹកនាំដដែលអញ្ចឹងហើយបាន សាធារណមតិហើយនឹងជាពិសេសនៅអ្នកយោបាយកម្ពុជាមានការចាប់អារម្មណ៍ទៅលើអ្វីដែលលោកសំរងស៊ីលើកឡើងលោកសាស្ត្រាចារ្យអែមសវណ្ណរាយល់ថាគេនៅតែឲ្យតម្លៃទៅលើលោកសំរងស៊ីខណៈដែលគ្រប់គ្នាបានចាប់អារម្មណ៍ពីគាត់ អត្តពលនយោបាយរបស់គាត់មិនហេតុគាត់សំសើមានសកម្មភាពច្រើននៅក្នុងនយោបាយទេអញ្ចឹងឡោមមកគាត់សំសើមានការអត្តពលខ្លាំងនៅក្នុងសង្គមនយោបាយទេក៏ប៉ុន្តែកំតាំងឬក៏ហៅថាការគ្រប់របស់គាត់សម្រាប់ពលរដ្ឋនៅជាមួយនឹងប្រជារដ្ឋជាមួយគាត់ហ្នឹងគឺជាមិនធំធយទាំងស្រុងទេព្រោះគាត់នៅមានកម្លាំងអូសទាញបានជាច្រើនភាគច្រើនដែរហើយជាបញ្ហាមួយដែលធ្វើឲ្យអ្នកនយោបាយគណៈបកប្រឆាំងនិងគណៈបកកាន់អំណាចហ្នឹង ឲ្យចម្លែងត្រង់ណាឲ្យចម្លែងត្រង់ថានៅពេលដែលគាត់អំពាវនាវឲ្យអ្នកគាំទ្រគណៈបកសង្គ្រោះជាតិបោះឆ្នោតឲ្យគណៈបកយតិតៈប្រធានគណៈបកហ្នឹងជាពលរដ្ឋគោរពឆ្លាញ់នឹងដើរតាមគាត់ហើយគណៈបកកណ្ដាលអំណាចគេឲ្យចម្លែងត្រង់ណានៅពេលដែលគាត់អំពាវនាវធ្វើឲ្យមានការអន្តរាគមន៍ធ្វើឲ្យគណៈកម្មការជាតិរៀបចំការបោះឆ្នោតហ្នឹងបំរាមពាក្យសម្ដីរបស់លោកសំរងស៊ី អានេះជាអត្តពលមួយដែលខ្វាចអត្តពលសម្ដីរបស់លោកសំរងស៊ីតែលោកបណ្ឌិតសុកទូចមើលឃើញថាពីបោះឲ្យចូលមកវិញនេះគឺអត់ចូលទេហើយទឹកភាពមួយទៀតយើងឃើញថាហេតុអីបានអារម្មណ៍សុខសំរងស៊ីចឹងព្រោះពូជឿចេះតែពូតតទៀតទៅយើងឃើញអ្នកណាកែវស៊ីអីបានខាងណាគេកែវស៊ីខាងហ្នឹងហើយចឹងបើសិនជាបន្តពូជឿមកជាប្រជាជនយើងធម្មតាអាយដល់សំរងស៊ីលោកប្រឡូកការងារបានតិច ក៏បានកាន់រដ្ឋមន្ត្រីសុខាភិបាលថោកហ្នឹងឃើញថាមានផ្លែផ្កាចឹងហ្នឹងក៏យកអានឹងធ្វើជាម៉ូដែលប៉ុន្តែប្រទេសជាតិមិនមែនជ្រុងមួយទេគ្រប់ជ្រុងគ្រប់ជ្រុងនៃតំណាការរបស់ប្រទេសមួយគ្រប់ខ្សែឈាមរបស់ហើយយើងដឹងថាយុវជនភាគច្រើនឬក៏ប្រជាជនកម្ពុជាលោកភាគច្រើនកាលណានិយាយសមអានឹងគឺគេជឿហើយដល់ពេលជឿនឹងហើយដែលធ្វើឲ្យគាត់ចាប់ផ្ដើម សន្យាតរទៀតហើយគាត់និយាយតរទៀតជាមួយគ្នានេះលោកសូចន្ទាចាប់អារម្មណ៍ពីឥទ្ធិពលរបស់លោកសំរងស៊ីបន្ថែមទៀតថាគាត់នៅតែមានឥទ្ធិពលច្រើននៅឡើយតាក់ទងទៅនឹងនយោបាយបច្ចុប្បន្នកន្លងមកដូចចាប់ពីឆ្នាំ 2013 មកឃើញមានការរួបរวมគ្នារវាងលោកកឹមសុខានិងលោកសំរងស៊ីធ្វើឲ្យលទ្ធផលនៃឆ្នាំនោះមានការកើនឡើងទៅលើបកប្រឆាំងនោះ ដែលឡាយយើងមុននឹងការរួបរวมគ្នាយើងឃើញសម្លេងមានភាពបែកខ្ញែកដែលធ្វើឲ្យបកកណ្ដាលនឹងមានការផ្ទុយបារម្ភនោះទេហើយលទ្ធផលរបស់ឆ្នាំគុំសង្កាត់នៃទៀតសោតក៏វាឆ្លុះបញ្ចាំងឃើញថាបកកណ្ដាលបានថយចុះនៅអាសនៈក្រុមសាគុំសង្កាត់ឬក៏អាសនៈមេឃុំមួយជាដើមអញ្ចឹងខ្ញុំគិតថាសិនបើលោកសំរងស៊ីគាត់មានឱកាសត្រឡប់មកវិញ ហើយសហការគ្នាជាមួយរដ្ឋកម្មសខានៅក្នុងបកប្រឆាំងនោះគេគិតថាហ្នឹងគឺជាក្តីបារម្ភដ៏ធំរបស់បកកណ្ដាលទីទួលរបស់យើងមើលទៅមានលក្ខណៈបកទីដែលប្រកួតប្រជែងគ្នានឹងបិទតាមអំណាចនោះលោកបណ្ឌិតកិនភៀបន្ត
ធម្មតាគាត់មិនតកតងប៉ុន្តែគាត់ឆ្លៀតព្រោះឥឡូវយើងដឹងថាសម័យនេះសម័យបច្ចេកវិទ្យាមនុស្សនៅឆ្ងាយពីគ្នាក៏គង់តែអាចតកគ្នាបានហើយសម្រាប់ទឹកចិត្តរបស់អ្នកប្រឆាំងឬក៏សកម្មជនរបស់គេនៅតែយល់ថាការនឹងជាប់តកតនគាត់នឹងគឺក្នុងហេតុផលនយោបាយច្រើនជាងអញ្ចឹងហើយម្ល៉េះហើយទឹកចិត្តរបស់គេហាក់ដូចជាមិនមានការដូរទស្សនៈចំពោះលោកសំរងស៊ីទេ ខ្ញុំអ្នកថ្មីមានបាក់អឺសុរិយចក្រពលឬក៏ឥឡូវយើងមើលចេះកាលណាអ្នកដែលមានមានការផ្លាស់ប្ដូរវាលុះត្រាតែក៏ជួបបញ្ហានៅក្នុងសង្គមហើយបើសិនជាគណៈបកកម្មាធិការពិភាក្សាដោះស្រាយបញ្ហាដែលជាកង្វល់របស់ជីវរដ្ឋដែលជាកង្វល់សង្គមធំធំបាននោះគ្មានអ្នកដែលត្រូវបែកឆ្វេងនោះក៏គ្មានអ្នកដែលត្រូវការផ្លាស់ប្ដូរដែរ ដោយឡែកលោកបណ្ឌិតសុកទូចបានបញ្ជាក់ថាអ្វីដែលបានកើតឡើងនិងមានការចាប់អារម្មណ៍និយាយដល់លោកសំរងស៊ីគឺដោយសារតែមានការផ្ទុញគ្នានៅអ្វីដែលជាការលើកឡើងដោយអតីតមេបកប្រឆាំងជារឿងសំខាន់បំផុតខាងគណៈបកនេះគេផ្ទុញថាអីដែលកាយវិការធ្វើឥឡូវចំណុច5ដែលយើងឃើញមួយទី1គាត់ថាគាត់មិនចូលដោយសារតែគេបិទគាត់គុកច្រកគេឲ្យច្រកចូលទី2 គេថាគាត់ថាសន្យាថា50ម៉ឺនចឹងគេគេប្រកឲ្យឱកាសជាមើលខ្ញុំជឿថាគ្រាន់តែផ្ទុញគ្នាអ្នកនយោបាយផ្ទុញទៅផ្ទុញមកហ្នឹងអ្នកដែលឈឺក្បាលប្រជាជនឬក៏ប្រទេសជាតិទេដែលជួបវិបត្តិហើយរហូតដល់ប្រទេសជាតិទទួលរងនៅអ្វីដែលចាក់ទិនទៅនឹងភាពគេហៅថាចំអកលក់លុយរបស់អ្នកនយោបាយនេះខ្លួនហ្នឹង បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.rfi.fo ឬជាភាសាបារាំង www.khmer.rfi.fr រៀនភាសាបារាំងនៅក្នុងនាទីរៀនភាសាបារាំងនេះសូមអញ្ជើញលោកអ្នកសិក្សាពីបទជាភាសាបារាំងជាមួយនឹងគុជគុណធីរៈដូចតទៅ L'affaire du coffret 10e Alors, mon petit, ça va? Vous avez faim? Soif? J'ai faim. Soif? Oui, j'ai faim. Je mange un sandwich. J'ai soif. Je bois de l'eau. J'ai mal. C'est la tête. Vous avez mal? Alors, je vous apporte la carte et une aspirine. Oh! អត្តបរិបស់ខ្ញុំកំពុងតែទល់គំនិតផ្ទុយទៅវិញអ្វីដែលខ្ញុំដឹងពីរឿងនាងដានជាសរុបស្តីឡើងវិញមើលទី1ខ្ញុំបានតាក់ទងជាមួយនាងដើម្បីអត្តបរិបស់ខ្ញុំនាងមើលទៅហាក់ដូចជាត្រូវគេចូលចិត្តណាស់នៅក្នុងសង្កាត់ដែលនាងរស់នៅប៉ុន្តែមិនមែនប្រចាំដិតដែលខ្ញុំជួបនោះទេ បន្តែមិនមែនប្រចាំដិតដែលខ្ញុំជួបនោះទេបន្តមកគឺនាងលោកយ៉ងជានោះដែលមិនមែនត្រឹមតែជាអ្នករួមការងារជាមួយនាងប៉ុណ្ណោះទេតែក៏ជាមិត្តភក្តិរបស់នាងទៀតទេ mon petit une aspirine pour la tête et la carte alors un sandwich une quiche un croque monsieur un croque madame qu'est-ce que c'est un croque madame ben c'est un toast avec du fromage du jambon et un œuf OK flou l'homme un croque madame OK ទី 2 ខ្ញុំដឹងហើយថាតើនាងណានយ៉ាដូចយ៉ាងណានោះអាណានយ៉ាជាយូរណាស់
này của bài to nên sọ clay là bè là và dùng tam can dễ được bao mùa mùa. Thấy để men tên tên nữa, khi mà mưa tới niên sàn men. Thấy tí bấy, niên phơi cá nơi ai sẽ đạo một tí, nấy chỉ vớt ăn ai đặt đốn. Không niêm chỉ nhẹ từ tuôn mình túc từ nồng rương nhẹ niệm quân dọp sóng, chỉ môi nước mình tí sờ lọc bạn. Regardez ce coffret de Georges Sand, aujourd'hui à l'Hôtel des Arts et bientôt au Musée de la vie romantique. Et voilà le sandwich et la bière. Bon appétit. Merci. Pardon, une femme, Nadia, je veux court. Si je connais une Nadia? Ah ben oui, c'est la femme au baladeur. Nhưng mình qua vậy lớp vì nâng tê. Ta rộng chào mình tất nữa. Jeudi 7 novembre, avec Lucas à l'Hôtel des Arts. Vendredi 8 novembre, ma conférence à l'Hôtel des Arts. Ngày tí pram pí khai vị trí cá, niêng ban bằng hành nhóm là hợp nụ. Ngày tí pram bay khai vị trí cá, niêng ban bằng cá vị ca mình chôn hợp nụ tất đã nơi ai sạc mình tìm. Hai phần tọc mốt, hợp nụ tất bán kia lụi bạc tờ. Cầm tay kia lụi nụ pin là tất nụ. À suivre. ภูมิศาสตร์นโยบายอักษรศิลป์บารังเรียนภาษาบารังประวัติศาสตร์พิภพโลกประวัติศาสตร์หนึ่งอักษรศิลป์ขมายมีนเอาใจวิจุบารังเอไรฟีលោកអ្នកស្ដាប់វិទ្យុបារាំងត្រជាតិ RFI ជាទីគោរពកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់វិទ្យុបារាំងយើងឈានចិត្តដល់ទីបញ្ចប់ហើយក៏ប៉ុន្តែមុននឹងបញ្ចប់នេះខ្ញុំសូមជូនព័ត៌មានសង្ខេបសំខាន់ៗប្រចាំថ្ងៃឡើងវិញកាលពីដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់បានបិទបញ្ចប់អង្គការជនពិការកម្ពុជាបានសង្កេតឃើញថាជនពិការនៅតែជួបការលំបាកនៅក្នុងការចូលរួមការបោះឆ្នោតហើយបានស្នើឲ្យកជបដាក់បញ្ចូលពិការភាព3ប្រភេទទៅក្នុងបញ្ជីឈ្មោះចំណែកឯកជបវិញកំពុងតែពិចារណាចំពោះការលើកឡើងទាំងនោះយើងស្ដាប់សឿងភិរិយ៍ឡើងវិញលោកនិនសារ៉ាត់នាយកប្រតិបត្តិអង្គការជនពិការកម្ពុជាបានថ្លែងប្រាប់វិទ្យុបរិងអន្តរជាតិនៅថ្ងៃទី17ខែមិថុនាថាជនពិការដែលចូលរួមក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាលពីថ្ងៃទី4ខែមិថុនាកន្លងទៅនៅតែជួបការលំបាកដូចជាការិយាល័យបោះឆ្នោតប្រមាណ 70% ខ្វះជំនាញហាប់ឆ្នោតនៅខ្ពស់ការផ្ដល់អាទិភាពឲ្យជនពិការនៅមានកម្រិតឬមិនមានការជួយសម្រួលដល់ជនពិការជាដើមការរកឃើញរបស់អង្គការជនពិការកម្ពុជាធ្វើឡើងតាមរយៈការដាក់ពង្រាយភ្នាក់ងារជនពិការជាង150នាក់នៅទូទាំងប្រទេសដើម្បីសង្កេតមើលជនពិការដែលចូលរួមនៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់លោកខំពុធាអ្នកនាំពាក្យគណៈកម្មាធិការជាតិៀបចំការបោះឆ្នោតបានថ្លែងថាអ្នកដែលមានពិការភាពត្រូវបានយកចិត្តទុកដាក់ដូចជាការរៀបចំក្រដាសចោះប្រហោងសម្រាប់អ្នកពិការភ្នែកហើយអ្នកពិការភ្នែកអាចស្នើសុំជំនួយពីប្រធានការិយាល័យឬសាច់ញាតិបានបើចាំបាច់លោកបន្ថែមថាកោជបក៏បានណែនាំទៅមន្ត្រីរបស់ខ្លួនឲ្យបង្កលក្ខណៈងាយស្រួលដល់ជនពិការអាចបោះឆ្នោតមុនគេហើយកោជបក៏បានរៀបចំឲ្យមានជំរាលសម្រាប់ជនពិការដែលប្រទេសដែរដោយផ្អែកតាមទិន្នន័យរបស់រដ្ឋាភិបាលនាយកប្រតិបត្តិអង្គការជនពិការកម្ពុជាបានដឹងថាការបោះឆ្នោតកាលពីថ្ងៃទី4មិថុនាកន្លងទៅមានជនពិការចូលរួមប្រមាណ30ម៉ឺននាក់ប៉ុន្តែលោកហងពុធាអ្នកនាំពាក្យកោជបបានប៉ាន់ស្មានថាមានជនពិការប្រមាណ3ម៉ឺននាក់ប៉ុណ្ណោះលោកនិនសារ៉ាត់បានបង្ហាញក្តីសង្ឃឹមថាកោជបនឹងបង្កើតឲ្យមានទិន្នន័យច្បាស់លាស់ពីចំនួនជនពិការដែលចូលរួមនៅក្នុងការបោះឆ្នោតអាណត្តិក្រោយលោកក៏ចង់ឲ្យកោជបបង្កើតតារាងបញ្ជាក់ពីពិការភាពរបស់ជនពិការក្នុងបញ្ជីបោះឆ្នោតដើម្បីឲ្យកោជបជួយសម្របសម្រួលបានល្អដល់ជនពិការបើតាមលោកនិនសារ៉ាត់ពិការភាពដែលលោកចង់ឲ្យដាក់បញ្ជាក់នៅក្នុងបញ្ជីឈ្មោះបោះឆ្នោតនោះរួមមានជនពិការភ្នែកនិងដៃទាំងសងខាងនិងជនពិការដែលប្រើរទេះលោកហំពុធាបានលើកឡើងថាកោជបនៅតែបន្តពិភាក្សាលើបញ្ហានេះនៅឡើយប៉ុន្តែលោកបញ្ជាក់ថាការបន្ថែមតារាងបញ្ជាក់ពីពិការភាពនេះគឺជាការលំបាកមួយទាក់ទងនឹងបញ្ហាបច្ចេកទេសក្រសួងពាណិជ្ជកម្មនៅថ្ងៃទី16ខែមិថុនាបានបង្កើតក្រុមការងារមួយដើម្បីតាមដានតម្លៃទំនិញលើទីផ្សារដឹកនាំផ្ទាល់ដោយលោករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកប៉ាន់សុរិស័ក្តិការងារស្នូលរបស់ក្រុមការងារនេះគឺតាមដានរាល់ការប្រែប្រួលឡើងចុះនៃមុខទំនិញសំខាន់ៗមួយចំនួនរួមមានស្រូវអង្ករត្រីសាច់មាន់សាច់ជ្រូកប្រេងសាំងធម្មតាម្សុតនិងដំឡូងមី
តើមានរឿងអ្វីកើតឡើងខ្លះនៅពេលដែលអូតូវ៉ុនវាស្ថិតនៅក្នុងពន្ធនាគារហេតុអ្វីនៅសុខសុខស្រាប់តែកូរ៉េខាងជើងប្រកាសដល់លោកនិស្សិតអាមេរិករូបនេះក្រោមហេតុផលមនុស្សធម៌តាមការពិតអូតូវ៉ុនវាបានត្រឡប់មកសុខកំណត់វិញនៅថ្ងៃពុធជាមួយនឹងអាការៈសន្លប់បាត់ស្មារតីជំងឺនេះបានប៉ះពាល់ដល់ប្រព័ន្ធប្រសាទយ៉ាងធ្ងន់ធ្ងរបើតាមការសន្និដ្ឋានដំបូងរបស់ក្រុមគ្រូពេទ្យអាមេរិកអូតូវ៉ុនវាមិនមែនពុលអាហាររួចត្រូវថ្នាំសម្ដំរហូតបាត់ស្មារតីដោយការអះអាងរបស់កូរ៉េខាងជើងនោះទេយើងស្ដាប់យើងសុខមិញឡើងវិញអូតូវ៉ុនវាកំពុងតែមានបញ្ហាប្រព័ន្ធប្រសាទយ៉ាងធ្ងន់ធ្ងរដែលទំនងជាបណ្ដាមកពីមានអូតូវ៉ុនវាកំពុងតែមានបញ្ហាប្រព័ន្ធប្រសាទយ៉ាងធ្ងន់ធ្ងរដែលទំនងជាបណ្ដាមកពីមានបញ្ហាដង្ហើមឬក៏កាំងបេះដូងឈាមមិនអាចហូរទៅចិញ្ចឹមខួរក្បាលបានត្រឹមត្រូវនេះបើតាមគ្រូពេទ្យដែលទទួលបន្ទុកព្យាបាលរូបយុវនិស្សិតនៅសហរដ្ឋអាមេរិកហើយក្រុមគ្រូពេទ្យក៏ពុំទាន់អាចកំណត់អំពីមូលហេតុដែលជំរុញឲ្យនិស្សិតនេះធ្លាក់ខ្លួនសន្លប់បាត់ស្មារតីហើយក៏ពុំទាន់រកឃើញសញ្ញានៃការពុលអាហាររហូតដល់ថ្នាក់លេបថ្នាំគេងលក់ដល់សន្លប់ដោយដែលរបបភ្យុងយ៉ាងបានពន្យល់នោះឡើយអ្នកឯកទេសយល់ថាភ្យុងយ៉ាងគ្មានហេតុផលអ្វីត្រូវចាក់ថ្នាំឲ្យនិស្សិតអាមេរិកជាអ្នកទោសនេះដែលសន្លប់ទេក៏ប៉ុន្តែបើជាឧបតហេតុកើតឡើងដោយចៃដន្យទំនងជាត្រូវជាងហេតុដូច្នេះហើយបានជាភ្យុងយ៉ាងបិទរឿងនេះយ៉ាងជិតតែដល់ពេលមួយទើបកូរ៉េខាងជើងភ្ញាក់ខ្លួនចំពោះស្ថានភាពកាន់តែដុនដាបរបស់អ្នកទោសលះលែងកើតទើបត្រូវផ្ដើមគំនិតដាក់ឲ្យដំណើរការភ្លាមបណ្ដាញការទូតដោះលែងរូបអូតូវីបៀកូរ៉េខាងជើងក៏ទំនងជាស្លន់ស្លោដែរនៅពេលឃើញស្ថានភាពសុខភាពនិស្សិតអាមេរិកធ្លាក់ធ្ងន់ធ្ងរយ៉ាងខ្លាំងនោះនេះបើតាមអ្នកជំនាញនយោបាយស្ដីអំពីកូរ៉េខាងជើងតាមធម្មតាកូរ៉េខាងជើងចូលចិត្តចាប់ជនជាតិអាមេរិកហើយរៀបចំជីឆាក់ឈុតកាត់ទោសដាក់ទោសជាទម្ងន់ដើម្បីតាក់ទាញអិសរាជនជាន់ខ្ពស់អាមេរិកដោយយ៉ាងអតីតប្រធានាធិបតីឲ្យមកទស្សនាទីក្រុងភ្យុងយ៉ាងជាធ្នូនិងសេរីភាពជនជាតិអាមេរិកនោះយុទ្ធសាស្ត្រនេះគឺដើម្បីជាប្រយោជន៍ឃោសនានយោបាយនៅក្នុងស្រុកទេក៏ប៉ុន្តែក្នុងករណីអូតូវិមបឺកូរ៉េខាងជើងចេះរបេះក្បាច់ជាទូទៅរបបភ្យុងយ៉ាងចង់មើលខាលខុសត្រូវអ្នកទោសអាមេរិកឲ្យបានល្អឬក៏ល្អខ្លាំងបំផុតផងពីព្រោះដឹងថាយូរនឹងឆាប់ពួកគេនឹងត្រូវដោះលែងទៅវិញហើយអ្នកទោសអាមេរិកមួយចំនួនដែលបានរួចខ្លួនខ្លះរៀបរាប់អំពីការរងទណ្ឌកម្មធ្វើពលកម្មជាទម្ងន់ពេញមួយថ្ងៃវែងអំពីបញ្ហាថ្នាំសង្កូវអំពីការរំលោភបំពានផ្នែកចិត្តសាស្ត្រតែខ្លះទៀតក៏បានលើកឡើងអំពីលក្ខខណ្ឌទោសបែបអនុគ្រោះខ្លាំងគិតមកត្រឹមថ្ងៃនេះមានជនជាតិអាមេរិកប្រមាណ3នាក់ទៀតកំពុងតែជាប់ឃុំឃាំងនៅក្នុងពន្ធនាគារកូរ៉េខាងជើងនៅឡើយយ៉ាងហោចណាស់មនុស្ស6នាក់បានបាត់ខ្លួននៅក្នុងសោកនាដកម្មឆេះខុនដូកម្ពុជា24ជាន់នៅក្នុងទីក្រុងឡុងចក្រភពអង់គ្លេសនាពេលថ្មីៗនេះអញ្ញាធិបតេយ្យអង់គ្លេសបានបង្ហាញក្តីព្រួយបារម្ភខ្លាំងថាចំនួនមនុស្សស្លាប់នៅក្នុងករណីអគ្គីភ័យដ៏ធំមួយនេះនឹងអាចកើនឡើងលើសពី100នាក់ទៅទៀតបើទោះបីជាបច្ចុប្បន្នតួលេខផ្លូវការបានបញ្ជាក់ថាជនរងគ្រោះដែលបានបាត់បង់ជីវិតមានត្រឹមតែ17នាក់យ៉ាងណាក្តីទន្ទឹមនឹងនេះសេវាសុខាភិបាលអង់គ្លេសក៏បានឲ្យដឹងដែរថាមនុស្សចំនួន24អ្នកកំពុងបន្តសម្រាប់ព្យាបាលនៅមន្ទីរពេទ្យជាច្រើនទូទាំងក្រុងឡុងដែលក្នុងនោះមាន12អ្នកនៅតែស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរដដែលលោកលោកស្រីនាងកញ្ញាជាទីគោរពកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់វិទ្យុបារាំងនៅពេលរសៀលនេះបានឈានមកដល់ទីបញ្ចប់សូមអរគុណលោកអ្នកដែលបានមកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងដែលរៀបចំជូនដល់អ្នកខ្ញុំនឹងវិលមកជួបលោកនាងជាបន្តទៀតនៅម៉ោង7ដល់ម៉ោង8យប់នេះសូមអរគុណស៊ីថាដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរិទ្ធមូនីកានិងសហការីវិទ្យុបារាំងទាំងអស់សូមអរគុណនិងសូមជម្រាបលា